មេឃរៀបនឹងសន្ធប់ងងឹតទៅហើយនៅពេលដែលសុភ័ក្របានឈប់ឡាននៅពីមុខភូមិក្រឹតឈើពីជាន់ដ៏ចំណាស់មួយដែលស្ថិតនៅដាច់ឆ្ងាយពីភូមិអ្នកស្រុកខ្យល់រដូវរងាបានបោកបោកមកប៉ះនឹងផ្ទៃមុខរបស់គេនាំមកនៅក្លិនដីសើមនិងក្លិនស្លឹកឈើងាប់សុភ័ក្រសម្លឹងមើលទៅសំណង់ផ្ទះដ៏អស្ចារ្យដែលសាងសង់តាំងពីសម័យអាណានិគមបារាំងទោះបីជាថ្នាំពណ៌សដែលធ្លាប់តែស្រស់ស្រាតបានរបក់ធ្លាក់ជាផ្ទាំងនិងមានវ៉ាល់ឡាងព័ទ្ធជុំវិញរបងដែកដែលជ្រែកស៊ីសឹករីករុលក៏ដោយក៏វានៅតែផង្ហាយនូវភាពអង់អាចនិងអាចកំបាំងម្យ៉ាងនេះគឺជាកន្លែងដែលគេបានជួលក្នុងតម្លៃដ៏ថោកបំផុតដើម្បីស្វែងរកភាពស្ងប់ស្ងាត់សម្រាប់សរសេរនិគាតបុត្របញ្ចប់ការសិក្សារបស់គេឲ្យទាន់ពេលវេលាតាសុកដែលជាអ្នកមើលខាខុសត្រូវផ្ទះនេះបានហុចកូនសោឲ្យសុភ័ក្រតែងដៃញ័រទៅត្រើតភ្នែករបស់គាត់មិនដែលសម្លឹងចំមុខរបស់សុភ័ក្រឡើយផ្ទុយទៅវិញគាត់តែងតែក៏លេខមើលទៅជាន់លឿយនៃផ្ទះនោះជារឿយដោយកែវភ្នែកដែលពោពេញដោយភាពភ័យខ្លាចមុននឹងចាកចេញតាសុកបានមានប្រសាសន៍ដោយសំឡេងខ្សោៗថាក្មួយអើយយប់ឡើងបើឮសំឡេងអ្វីប្លែកកុំចង់ដឹងចង់ឃើញអីកាន់តែសំខាន់បំផុតគឺកុំបើកបង្អួតនៅបន្ទប់ខាងកើតឲ្យសោះទោះមានរឿងអ្វីក៏ដោយសុភ័ក្រគ្រាន់តែញញឹមបែបគិតស្មានថាវាគ្រាន់តែជាការបំភ័យលេងរបស់មនុស្សចាស់ដើម្បីកុំឲ្យគេដើរលេងយប់ប៉ុន្តែគ្រឿងចិត្តរបស់គេចាប់ផ្ដើមមានអារម្មណ៍ញាក់ចង្អឹងខ្នងតិចដែលមិនដឹងខ្លួននៅពេលដែលគេឈានជើងចូលទៅក្នុងផ្ទះសំឡេងកម្រៅឈើដែលទ្រុឌទ្រង់បានលាន់ឡើងគ្រើកតាមរាល់ជំហានដែលគេដើរហាក់ដូចជាផ្ទះនេះកំពុងតែត្អូនត្អែរនឹងវត្តមានអ្នកមកថ្មីផ្ទះនេះមានក្លិនឈើចាស់និងដីហុយដែលហាក់ដូចជាមិនដែលត្រូវបានគេសម្អាតអស់រាប់សិបឆ្នាំមកហើយសុភ័ក្របានជ្រើសរើសយកបន្ទប់គេងធំមួយនៅជាន់ទី2ដែលមានពន្លឺព្រះច័ន្ទចាំងចូលមកដល់យ៉ាងត្រជាក់ភ្នែកបន្ទប់នោះមានគ្រឿងសង្ហារឹមចាស់ដូចជាគ្រែដែកបុរាណតុសរសេរនិងទូខោអាវដែលធ្វើពីឈើខ្មៅរលោងប៉ុន្តែអ្វីដែលទាក់ទាញចំណាប់អារម្មណ៍របស់គេបំផុតគឺបង្អួតឈើធំមួយដែលមានគន្លឹះដែកបុរាណយ៉ាងមាំបង្អួតនេះស្ថិតនៅទីខាងកើតចំតាមអ្វីដែលតាសុកបានប្រាប់មុននេះបន្តិចដោយភាពចង់ដឹងចង់ឃើញនិងចរិតមិនសូវជឿលើរឿងអបិយជំនឿសុភ័ក្របានដើរទៅជិតបង្អួតនោះគេសង្កេតឃើញថាគន្លឹះរបស់វាមានសម្ភាររឹងមាំខ្លាំងណាស់មិនងាយនឹងរបើកដោយសារកម្លាំងខ្យល់ធម្មតាឡើយគេបានព្យាយាមទាញវាបិទឲ្យជិតបំផុតរួចក៏ខ្ទាស់សោយ៉ាងណែនបំផុតតាមដែលអាចធ្វើទៅបានគ្មានអីទេវាគ្រាន់តែជាផ្ទះចាស់ដែលគ្មានអ្នកនៅប៉ុណ្ណោះគេនិយាយលួងចិត្តខ្លួនឯងតិចបន្ទាប់ពីចំណាយពេលរៀបចំសម្ភារៈបន្តិចបន្តួចសុភ័ក្រក៏បានចូលគេងដោយភាពហត់នឿយពន្លឺភ្លើងអំពូលបានរលត់ទៅបន្សល់ទុកតែភាពងងឹតសូន្យឈឹងដែលហាក់ដូចជាកំពុងច្របាច់កផ្ទះទាំងមូលឲ្យដកដង្ហើមស្ទើរមិនរួចប្រហែលជាម៉ោង2រំលងអត្រាតសំឡេងកន្លឹះគ្រឿតស្រាលបានបន្លឺឡើងក្នុងភាពស្ងប់ស្ងាត់បំផុតនៃរាត្រីសុភ័ក្រភ្ញាក់ដឹងខ្លួនភ្លាមបេះដូងរបស់គេចាប់ដើមលោតញាប់ខធម្មតាដូចជាស្គរវេប្រហារគេដេកធ្មឹងមិនហ៊ានសូម្បីតែកម្រើសខ្លួនឡើយខ្យល់ត្រជាក់ស្រឹបមួយបានបោកមកប៉ះកាន់ស្បែកជើងរបស់គេរួចរាលដាលមកដាក់ក្បាលយ៉ាងរហ័សគេបានសម្រេចចិត្តងើបភ្នែកឡើងសម្លឹងមើលទៅកាន់បង្អួតនោះទាំងភ័យខ្លាចរូបភាពដែលគេបានឃើញធ្វើឲ្យឈាមក្នុងខ្លួនរបស់គេប្រែជាត្រជាក់ស្រេបដូចទឹកកកបង្អួតដែលគេបានបិទខ្ទាស់យ៉ាងមុំទាំងដោយដៃខ្លួនឯងកាលពីល្ងាចនោះឥឡូវនេះវាកំពុងតែរបើកចំហុយយឺតហាក់ដូចជាមានដៃដែលមិនអាចមើលឃើញកំពុងតែរុញវាចេញពីខាងក្រៅដោយកម្លាំងមហិមាសំឡេងស្លឹកឫស្សីបកនឹងខ្យល់នៅខាងក្រៅលាន់មកសឹកហាក់ដូចជាសំឡេងសាយចំអកសុភ័ក្រព្យាយាមងើបទៅបិទវាប៉ុន្តែរាងកាយរបស់គេហាក់ដូចជាកក់ជាប់នឹងគ្រែមិនអាចកម្រើសបានសូម្បីតែជុំរៀងដៃស្របពេលដែលស្រមោលខ្មៅម្យ៉ាងចាប់ដើមលួនចូលតាមបង្អួតនោះយ៉ាងយឺតស្រមោលខ្មៅម្យ៉ាងចាប់ផ្ដើមលូនចូលតាមបង្អួចនោះយ៉ាងយឺតហាក់ដូចជាដុំផ្សែងដ៏ក្រាស់ដែលកើតចេញពីដង្ហើមនៃសេចក្តីស្លាប់វាវិវត្តខ្លួនចេញពីភាពងងឹតនៃរាត្រីរង្គើខ្លួនកាត់តាមសុំបង្អួចឈើចាស់ដែលរង្គើបញ្ចេញសំឡេងក្រាត់គួរឲ្យខ្លាចរអាបំផុតសុភ័ក្រដេកនៅទីនោះទាំងភ្នែកនៅបើកធំ
ប៉ុន្តែរាងកាយរបស់គេលែងជាកម្មសិទ្ធិរបស់គេទៀតហើយវាមានអារម្មណ៍ដូចជាមានដុំថ្មដ៏ធ្ងន់រាប់តោនមកសង្កត់លើដើមទ្រូងធ្វើឲ្យរាល់ការដកដង្ហើមចេញចូលមានសភាពតឹងណែននិងឈឺចាប់ជាពន់ពេកខ្យល់ត្រជាក់ស្រេបដែលនាំមកជាមួយនឹងក្លិនស្អុយរលួយដោយសាកសពដែលគេកប់មិនចិត្តបានភាយមកប៉ះនឹងរុនច្រមុះរបស់គេធ្វើឲ្យគេចង់ក្អួតចង្អោរប៉ុន្តែសម្បីតែសាច់ដុំមុខក៏មិនអាចកម្រាក់បានឡើយស្រមោលនោះបានលួនចុះពីបង្អួចមកដល់កំរៅឈើខាងក្រោមហើយចាប់ផ្ដើមពង្រីកខ្លួនឡើងលើហាក់ដូចជាកំពុងឈរត្រង់ខ្លួនបន្តិចម្ដងពន្លឺព្រះច័ន្ទដ៏ស្លេកស្លាំងដែលចាំងចូលមកតាមចន្លោះបង្អួចបានឆ្លុះឲ្យឃើញរូបរាងដ៏ព្រឺព្រួចរបស់វាមិនមែនជាមនុស្សទេប៉ុន្តែវាមានរាងខ្ពស់ស្រឡះហួសពីខ្នាតមនុស្សធម្មតាស្លៀកពាក់ក្រណាត់ពណ៌ខ្មៅរហ័យរយ៉ៃដែលហាក់ដូចជាសើមជោកដោយទឹកភុកចេញពីក្នុងភ្នោដៃរបស់វាវែងខុសធម្មតាហើយម្រាមដៃនីមួយៗសុទ្ធតែមានក្រចាក់ស្រួយខ្មៅដែលកំពុងតែឆ្កួតនឹងកម្រាលឈើលើសំឡេងខ្វាច់បង្កើតជាសំឡេងដែលធ្វើឲ្យសុផកព្រឺរោមប្រហោងខ្នងសំឡេងស្លឹករស័យនៅខាងក្រៅដែលបោកបាក់សួកកាន់តែខ្លាំងឡើងហាក់ដូចជាកំពុងផ្ដល់កម្លាំងចិត្តដល់វិញ្ញាណអាក្រក់នោះឲ្យចូលមកចិត្តគេសុផកព្យាយាមប្រមូលស្មារតីទាំងឡាយដែលនៅសេសសល់ដើម្បីសូត្រមន្តអាគមការពារខ្លួនដែលលោកតារបស់គេធ្លាប់បង្រៀនប៉ុន្តែសូម្បីតែការគិតក៏ហាក់ដូចជាត្រូវបានភាពងងឹតមកបិទបាំងចិត្តដែរក្នុងចិត្តរបស់គេមានតែភាពភ័យខ្លាចដែលកំពុងស៊ីត្របាក់ភាពក្លាហានបន្តិចម្ដងស្រមោលនោះចាប់ផ្ដើមដើរទម្រង់មកគ្រប់គ្រែរបស់គេយឺតរាល់ជំហានដែលវាឈានទៅមុខភាពត្រជាក់ក្នុងបន្ទប់កាន់តែធ្លាក់ចុះរហូតដល់ថ្នាក់មានផ្សែងដង្ហើមចេញពីមាត់របស់សុផកនៅពេលដែលវាឈរនៅក្បែរគ្រែសុផកអាចមើលឃើញផ្ទៃមុខរបស់វាបានយ៉ាងច្បាស់វាមិនមានភ្នែកជំនួសឬមាត់ដែលពេញលេញនោះទេប៉ុន្តែវាជាផ្ទៃមុខដែលរលេះរលួយមានតែរុនភ្នែកខ្មៅងងឹតពីរដែលបញ្ចេញពន្លឺក្រហមប្រុងចេញពីខាងក្នុងយ៉ាងគួរឲ្យរន្ធត់បន្ថត់ឯងត្រូវទៅជាមួយអញសំឡេងខ្សឹបដ៏ស្អាតក្រងរំពងឡើងក្នុងត្រចៀករបស់សុផកវាមិនមែនជាសំឡេងដែលឆ្លងកាត់ខ្យល់នោះទេប៉ុន្តែវាជាសំឡេងដែលលុនចេញពីក្នុងខួរក្បាលរបស់គេផ្ទាល់តែម្ដងភ្លាមនោះដៃដ៏ត្រជាក់ដោយទឹកកករបស់វាបានលូកមកប៉ះនឹងករបស់សុផកកម្លាំងច្បាច់របស់វាធ្វើឲ្យសុផកចាប់ដើមធប់ដង្ហើមមុខរបស់គេប្រែជាក្រហមខៀវក្នុងនាទីដ៏ចង្អៀតនៃការស្លាប់នឹងរស់សុផកស្រាប់តែងាកអារម្មណ៍ថាម្រាមដៃឆ្វេងរបស់គេអាចកម្រឹកបានបន្តិចគេព្យាយាមលូកទៅប៉ះខ្សែសឺពណ៌សដែលចងនៅក្បែរឆ្នោយដែលជាវត្ថុការពារចុងក្រោយដែលលោកតាបន្សល់ទុកឲ្យមុនពេលលាចាកលោកនៅពេលចុងម្រាមដៃរបស់គេប៉ះនឹងអំបោះសិលនោះស្រាប់តែមានពន្លឺពណ៌មាសមួយបានភ្លឺឆ្វាស់ឡើងពេញបន្ទប់ស្រមោលខ្មៅនោះបានបញ្ចេញសំឡេងស្រែកក្រហមយ៉ាងខ្លាំងដែលធ្វើឲ្យកញ្ចក់បង្អួចស្ទើរតែបែកខ្ទេចខ្ទីវាកន្ត្រាក់ដៃចេញពីករបស់សុផករួចរអិលគេថយក្រោយទៅរកបង្អួចវិញយ៉ាងលឿនបំផុតសុផកមានអារម្មណ៍ថាទម្ងន់ដែលសង្កត់លើខ្លួនគេបានរលាយបាត់ទៅភ្លាមគេដកដង្ហើមយកខ្យល់ចូលយ៉ាងខ្លាំងដូចនោះទើបតែងើបពីខាងទឹកប៉ុន្តែការធូរស្រាលនោះមានរយៈពេលតែមួយប្រព្រឹត្តភ្នែកប៉ុណ្ណោះនៅពេលដែលគេងើបអង្គុយទាំងញ័រខ្លួនដើម្បីមើលទៅបង្អួចដែលនៅតែជាឈរនោះគេមិនបានឃើញស្រមោលខ្មៅនោះទៀតទេប៉ុន្តែគេបែរជាឃើញអ្វីដែលរន្ធត់ជាងនេះទៅទៀតនៅលើកម្រាលឈើក្បែរជើងគ្រែរបស់គេមានស្នាមជើងដែលប្រឡាក់ដោយឈាមនិងហ្វុករាប់មិនអស់កំពុងតែដើរជុំវិញគ្រែរបស់គេបន្តហើយអ្វីដែលកាន់តែរន្ធត់នោះគឺសំឡេងកោសធួបន្ទប់ពីខាងក្នុងផ្ទះដែលមិនលឺឡើងតុកអំដោយសំឡេងហៅយ៉ាងផ្អែមរបស់ម្ដាយគេដែលបានស្លាប់ទៅជាច្រើនឆ្នាំមកហើយកំពុងហៅឈ្មោះគេពីខាងក្រៅទ្វារសំឡេងហៅយ៉ាងផ្អែមល្ហែមរបស់ម្ដាយគេដែលបានស្លាប់ទៅជាច្រើនឆ្នាំមកហើយកំពុងហៅឈ្មោះគេពីខាងក្រៅទ្វារបង្កើតបានជាភាពតក់ស្លុតដែលស្ទើរតែធ្វើឲ្យបេះដូងរបស់សុវណ្ណឈប់លោតភ្លាមសុវណ្ណកូនម៉ែបើកទ្វារឲ្យម៉ែចូលផងកូនខាងក្រៅនេះត្រជាក់ណាស់ម៉ែរងាណាស់សំឡេងនោះនៅតែបន្លឺឡើងយ៉ាងដដែលស្រទន់តែបង្កប់ដោយភាពព្រឺព្រួយដែលជ្រាបចូលទៅក្នុងខួរឆ្អឹងខ្នងនិងធ្វើឲ្យរោមសាប់រាងកាយរបស់គេងើបឈរច្រងាងសុវណ្ណអង្គុយថ្មឹងដោយរូបចម្លាក់លើគ្រែភ្នែកសម្លឹងមិនដាក់ទៅកាន់ទ្វារឈើចាស់ដែលចាប់ផ្ដើមរង្គើតិចតាមកម្លាំងរុញពីខាងក្រៅគេដឹងច្បាស់ណាស់ថាម្ដាយរបស់គេបានលាចាកលោកនេះទៅជាច្រើនឆ្នាំមកហើយដោយសារគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយកាលនោះគេជាអ្នកឃើញសពធរភ្នែកតើអ្នកដែលកំពុងឈរនៅពីក្រៅទ្វារនោះអាចជាអ្នកណាទៅវិញភ្នែករបស់គេស្រាប់តែក្រឡេកមកមើលស្នាមជើងលើកម្រាលឈើក្បែរគ្រែម្ដងទៀតស្នាមជើងដែលប្រឡាក់ដោយឈាមក្រហមច្រាលនិងភក់ស្រស់យ៉ាងនោះមិនមែននៅស្ងៀមទេពួកវាកំពុងតែរំកើចុះឡើងយ៉ាងរស់រវើកហាក់ដូចជាមានមនុស្សដែលមើលមិនឃើញរូបរាងកំពុងដើរក្រឡឹងជុំវិញគ្រែរបស់គេក្នុងចម្ងាយត្រឹមតែមួយដៃប៉ុណ្ណោះក្លិនឆ្អាបឈាមដែលភាយឡើងពេញបន្ទប់ធ្វើឲ្យសុវណ្ណមានអារម្មណ៍ចង់ចង្អោរចេញមកគេព្យាយាមលូកដៃដែលកំពុងញ័រទៅតាក់ទៅបើកភ្លើងអំពូលនៅក្បែរគ្រែប៉ុន្តែទោះជាគេព្យាយាមចែកយ៉ាងណាក៏ដោយក៏ពន្លឺមិនភ្លឺឡើងឡើយ
មានតែសំឡេងឈឹកឈឹកនៃកងតាក់ដែលកាន់តែបង្កើនភាពតានតឹងនិងភាពភ័យខ្លាចដល់កំពូលខ្យល់ត្រជាក់ស្រេបខុសពីធម្មតាមួយបានបោកចូលមកតាមបង្អោយដែលនៅតែចំហៅនោះធ្វើឲ្យវាំងនិនពណ៌សហៅហិញរញ៉ៃដូចជាព្រលឹងខ្មោចកំពុងរំរបាំមរណៈសូវ៉ាន់មានអារម្មណ៍ថាមានអ្វីមួយយ៉ាងកំពុងសម្លឹងមើលគេពីខាងក្រោយខ្នងយ៉ាងដិតដល់នៅពេលដែលគេងាកទៅមើលបង្អោយម្ដងទៀតគេឃើញស្រមោលខ្មៅដ៏ធំនោះកំពុងតោងជាប់នឹងស៊ុមបង្អោយភ្នែករបស់វាដែលក្រហមដូចភ្លើងក្នុងរណ្ដៅជ្រោងកំពុងសម្លឹងមកចំភ្នែករបស់គេដោយគ្មានការព្រិចឡើយក្នុងពេលជាមួយគ្នានោះសំឡេងកោះទ្វារក៏កាន់តែខ្លាំងឡើងទុកទុករហូតដល់ទ្វារទាំងមូលញរុញជួយស្ទើរតែរបឺកចេញពីស៊ុមដែលចាស់ទ្រុឌទ្រោមនោះទៅហើយសូវ៉ាន់ហេតុអ្វីកូនមិនបើកទ្វារឲ្យម៉ែកូនលែងស្រឡាញ់ម៉ែហើយមែនទេបើកមកកូនបើកភ្លាមសំឡេងម្ដាយគេចាប់ផ្ដើមប្រែប្រួលពីភាពផ្អែមល្ហែមមកជាសំឡេងស្កកក្រលួចនិងពោពេញដោយកំហឹងដែលមិនអាចបរិយាយបានភ្លាមនោះកលើទ្វារដែលសូវ៉ាន់បានដាក់យ៉ាងជាប់ក៏ចាប់ផ្ដើមបង្វិលយឺតដោយកម្លាំងអថាកំបាំងក្រាកសំឡេងទ្វាររបើកកន្ទិតម្ដងបង្ហាញឲ្យឃើញនូវភាពងងឹតសូន្យស៊ុងនៅខាងក្រៅបន្ទប់ប៉ុន្តែនៅក្នុងភាពងងឹតដែលមើលមិនធ្លួនោះមានរាងកាយស្ត្រីម្នាក់ឈរអើតលើកយ៉ាងស្ងៀមស្ងាត់គាត់ស្លៀកពាក់ឈុតសអ្នកប្រឡាក់ដោយឈាមជោគឈាមស្ទើរតែមើលមិនឃើញពណ៌ដើមសក់វែងអន្លាយធ្លាក់ចុះមកគ្រប់បាំងផ្ទៃមុខតែរលារលួយខ្ទេចខ្ទីអស់ទៅហើយសូវ៉ាន់ចង់ស្រែករកជំនួយតែបំពង់ករបស់គេស្ងួតហែងគ្មានសំឡេងគេចង់រត់ចេញតែជើងទាំងពីរហាក់ដូចជាគេចង់ជាប់នឹងគ្រែដោយចំណងដែលមើលមិនឃើញស្ត្រីនោះចាប់ផ្ដើមបោះជំហានចូលមកក្នុងបន្ទប់យឺតស្រាប់ពេលដែលស្នាមជើងឈាមលើកម្លាឈើក៏ចាប់ផ្ដើមកើនឡើងតាមជំហានរបស់គាត់រាល់ពេលដែលគាត់ឈានជើងកម្លាឈើចាស់បន្លឺសំឡេងគ្រឺតគួរឲ្យស្រេបចាំងខ្នងនៅពេលដែលគាត់មកដល់ក្បែរគ្រែគាត់បានងើបមុខឡើងយឺតបង្ហាញឲ្យឃើញនៅប្រហោងភ្នែកដែលគ្មានក្រាបភ្នែកមានតែឈាមខ្មៅរាវហូរស្រុកចុះមកបណ្ដៃគាត់បានលើកដៃដែលសតែឆ្អឹងពណ៌ខ្មៅស្រទិបនិងក្រចាក់វែងលូកមកចាប់ករបស់សូវ៉ាន់រួចខ្សឹបដៃត្រជាគេដោយសំឡេងដែលចេញមកពីក្នុងបំពង់កដែលដាច់ក្រហាយថាម៉ែត្រឡប់មកវិញហើយដើម្បីនាំកូនទៅនៅជាមួយម៉ែវិញកុំភ័យអីកូនមើលទៅបង្អោយនោះបើកចាំយើងទាំងពីរនាក់ហើយសូវ៉ាន់មានអារម្មណ៍ថាមានរំដាយត្រជាក់ដោយទឹកកកនោះកំពុងរឹតករបស់គេកាន់តែខ្លាំងទៅរហូតដល់គេដកដង្ហើមស្ទើរតែមិនរួចនឹងភ័យចាប់ផ្ដើមងងឹតស្លុកភ្នែករបស់គេសម្លឹងទៅកាន់បង្អោយជាចុងក្រោយដែលឥឡូវនេះមិនមែនឃើញត្រឹមតែស្រមោលខ្មៅទេប៉ុន្តែគេបែរជាឃើញពិភពលោកមួយទៀតដែលពោពេញដោយភាពងងឹតសូន្យស៊ុងនិងមានព្រលឹងខ្មោចរាប់មិនអស់កំពុងឈររងចាំគេនៅខាងក្រៅបង្អោយនោះយ៉ាងត្រៀមលក្ខណៈរួចជាស្រេចកម្លាំងរឹតខកាន់តែខ្លាំងធ្វើឲ្យសូវ៉ាន់មានអារម្មណ៍ថាវិញ្ញាណរបស់គេកំពុងតែរបេះចេញពីរាងកាយបន្តិចម្ដងចំពោះទៅរកមកជ្រុលនៃសេចក្តីស្លាប់ដែលកំពុងបើកចំហនៃចំពោះមុខក្នុងខណៈដែលសូវ៉ាន់កំពុងស្ថិតនៅលើមាត់ជ្រោះនៃសេចក្តីស្លាប់ដែលកំពុងបើកចំហនៅចំពោះមុខនោះស្មារតីរបស់គេដែលនៅសេសសល់ចុងក្រោយបានព្យាយាមតស៊ូយ៉ាងខ្លាំងក្លាប្រឆាំងនឹងភាពងងឹតសូន្យស៊ុងដែលកំពុងលេបត្របាក់គ្រប់គេបន្តិចម្ដងសំឡេងខ្សឹបខ្សៀវរាប់ពាន់ដែលស្ដាប់មិនយល់ន័យបានបន្លឺឡើងចេញពីមាត់របស់ព្រលឹងខ្មោចដែលឈរត្រៀបត្រានៅខាងក្រៅបង្អួចពួកគេហាក់ដូចជាកំពុងសូត្រមន្តអាថាកំបាំងម្យ៉ាងដើម្បីហៅវិញ្ញាណរបស់គេឲ្យទៅរួមរស់ជាមួយក្នុងលោកដ៏សែនត្រជាក់នោះម្រាមដៃដែលត្រជាក់ដោយទឹកកកដែលកំពុងរឹតករបស់សូវ៉ាន់បានបន្តសង្កត់ចុះកាន់តែជ្រៅទៅក្នុងសាច់ករហូតដល់គេឮសំឡេងឆ្អេងករបស់គេគ្រឺតដូចជាហៀបនឹងបាក់ភ្នែករបស់គេដែលកំពុងតែងងឹតស្លុបទៅហើយនោះបែរជាអាចមើលឃើញកាន់តែច្បាស់នៅផ្ទៃមុខដ៏គួរឲ្យរន្ធត់របស់ព្រលឹងទាំងនោះខ្លះមានភ្នែកក្រហមច្រាលដូចឈាមស្រស់ខ្លះទៀតគ្មានផ្ទៃមុខសោះគឺមានតែប្រហោងខ្មៅងងឹតដ៏ជ្រៅដែលមើលទៅគួរឲ្យតក់ស្លុតជាពុនពេកភ្លាមនោះនៅពេលដែលកម្លាំងកាយនិងកម្លាំងចិត្តរបស់គេចិត្តនឹងរលត់អស់ក៏ហើយដៃខាងស្ដាំរបស់សវណ្ណដែលកំពុងតែរាវរកកម្លែងតោងដោយក្តីអស់សង្ឃឹមបានប៉ះចាំថតតក់តូចមួយដែលនៅក្បែរក្រេដេករបស់គេដោយប្រើកម្លាំងចុងក្រោយដែលនៅសេសសល់តិចតួចបំផុតគេបានកន្ត្រាក់ទៀងថតតក់នោះឲ្យធ្លាក់ចុះមកលើដីបង្កឲ្យមានសំឡេងលាន់ឮក្រាំយ៉ាងខ្លាំងពេញបន្ទប់ក្នុងចំណោមរបស់របរដែលធ្លាក់រីប៉ាយលើអ៊ីតមានវត្ថុមួយយ៉ាងដែលសវណ្ណបានបំភ្លេចចោលតាំងពីយូរយ៉ាណាស់មកហើយនោះគឺរូបព្រះតូចមួយដែលលោកយាយរបស់គេបានប្រគល់ឲ្យទុកសម្រាប់ការពារខ្លួនមុនពេលគាត់លាចាកលោកនៅពេលដែលរូបព្រះនោះប៉ះនឹងអ៊ីតការ៉ូបន្ទប់ដែលធ្លាប់តែងងឹតងងល់ស្រាប់តែមានពន្លឺពណ៌សខ្សោយចេះចេញមកយ៉ាងអស្ចារ្យកម្លាំងរឹតកដែលធ្លាប់តែម៉ាំដូចដែកថែបបានរលាបាត់ទៅភ្លាមហាក់ដូចជាស្មែងដែលត្រីខ្យល់បកចេញពីក្នុងបន្ទប់សវណ្ណបានដួលខ្ពកទៅលើអ៊ីតទាំងដកដង្ហើមហត់ញាប់ញ័រព្យាយាមស្រូបយកខ្យល់អុកស៊ីសែនចូលទៅក្នុងសួតដែលស្ទើរតែស្ពឹកស្រពន់ស្លាប់ទៅហើយនោះ
เกเด็กในเงียมเลยอิตรจากมวยสันตุทุมพี่ยิ้มสำรวจดังหามอ้อยบานสรวลบันเต็กหนึ่งสดับสำเลงแบะโดงได้กำปงลอดยอบด้วยจีสกอไว้ประหาเนเปียได้เกประมูลสมาระไดบานคละหอยเงือบมุกลางสำเลิงแต่การบังอวดมาดองเตียดเพียบภัยรุนทดมันตอนรลีบัดออกปีคนอารมณ์ร้ายบังอวดได้ถลอบแต่เบิกจำหอตะรกปีพบงูเงึดตัวแซนรุนทดนุอีเหล่านี้บานเบิดเจ็ดวิ่งอย่างแนนบนพดปันแต่เอาไว้ได้ถือไอเกปรือรวมเชิงขนองระหดดอสแรกมันเจนนุคือสนามประหลักเชียมสระได้จวบในเรือกันจับบังอวดปีกรงบรรทุบเวียมันแมนจีสนามเชียมได้ประหลักโดยใจดอนเทปันแต่เวียจีรูปเรียงในบาดใดมนุได้หักโดยจีกำปงพีเอี่ยมคว้ากันจับบังอวดอย่างได้อหังกาดำใบโจลมาแข่งกระนงวิงสุวรรณสำเริงมือกันจับโดยเพียบสระลังกลางหนึ่งตอกสลุดจีครั้งปลูกเกดดังจะบ้าท้าสนามเชียมนุคือจีเชียมได้เจนปีกอระบอกเก็บตอลได้เอโลนี้มีสนามกระจอกอย่างเฉลยจำนวนพามจัวเพียบสงบสงัดบานตลบมากรุบดำดับของบรรทุบมาดองเตียดปันใต้วีจีเพียบสงบสงัดได้กูไอคลายจึงเป็นนาเต็งจอตระจะได้ทรับตะบักคัดบงอวดบานบัดบังตะแมนปันใต้ขนมบรรทุบใบจะมีคลันฉาบเชียมอย่างคลังเลียล้อมหนึ่งคลันได้เสริมโดยจีคลันขมเอาได้เติบแต่เงือปีพโนสวรรค์พี่ยิ้มเกราโชลางโดยปลายจุนจางเธอเชียบองแอบอย่างลำบากเจืองระบอกเกเยอตะเตรกเสือแต่ตุบลมหนึ่งคลุนมันจอบหนึ่งอิดเกสำลังมือจุ่มเวงบรรทุบได้เอโลนีมือเตอโชแผลปีธรรมดาแต่งสรงสรมาในเกืองสังหาเรียมนิมวยหักโดยชีมินชีวัดอาธากำบังหนึ่งกำปงแต่ลุบตามดานมือรอจรณาระบอกเกมันดักพเนกกระนุงขณะได้เกกำปงแต่เงืองชนอนเกบานลือสำเลงสายกุกติ๊กเช่นไปข้างกรอยขนองระบอกเกอย่างฉบาดปันไตนเปได้เกเงียแต่มือโดยเพียบไผ่คลายใบชีมันเคินเอาไว้ทั้งกล่าวปีเพียบงงเงิดโซนทรงในจรุงบรรทุบได้หักโดยชีกำปงปงรีคลวงทมเตอสุวรรณดังฉบัดกรุงเจ็ดท่านี่กรอนแต่จีการจับดำในสุปนาเกราะปนบงอวดโนมันแมนกรอนแต่จีเพลสำหรับประลึงขมอเช่นโจนธรรมดาโนเตปันแต่เวียเจสัญญาเปรียมต่อทวนทงอทาเกมันอาจรถกิจปีคำพาได้บานการล้างกนุงแต่นิบานลอยเกบานสำหรับจัดอย่างเมืองมัทธาเกเตาแต่สมัยรบกาเปิดดอกขมายเงินนื้อปีกรอยบงอวดอาธากำบังนิวเคิงมุนเปได้ยุบปันต่อหมกดัลโปรเกดังท่าเลือกกรอยเกบรายจิกเมียนสำนางอายรถพุทธปีกันดับใดในเสกได้สลับบานเตียลอยสุวรรณบานดาวตะจิตบังอวดยืดโดยใดแต่งปีการรูปแปะได้จรวบมิงนี้อย่างแน่นจวบหนึ่งตรุงเกจองดังท่าตาเนื้อปีกรอยกันจอกได้ประหลาดเชียมนุเมียนเอาไว้ได้กำปงรงจำเกปุดประกอบปันไตมวลหนึ่งเกเชียนเชืองดาวตีนุสลับแต่เมียนสำเลงโกกันจอกน้องอวดปีขังกราวอย่างครั้งจำนวนใบดองตุบเบาตัวใบชีบรรทุบระบอกเกสทัดในจวนตีได้ก็มีนามันอยากอาโชนในขังกราวก็ได้สำเลงนุบานถ้วยอ้อยแบะดงระบอกเกสเตอร์ตลอดเจนมกราวขณะได้กระแสพเนกระบอกเกสำเลิงขึ้นเรียมได้ชังกำปงตะลิดเจนมกตามจนล้อเชอในบงอวดนุมาดองเตียดสุวรรณโชถึงในมวยกำไลหะโดยจิมมินมนอากมเอาไว้มายังเหมาะบงเกาะจุลนาระบอกเกเอาเนื้อเงียมมันอายกำเริกบานกระแสพเนกระบอกเกมันเฮียนซุ้มใบตะปริกขณะได้เรียมได้ปอซอสเลกได้เมื่อถือโดยจิมเมเชอร์เกรียมเกราะนุกุมปุงแต่พิเยี่ยมสกิลเบอร์กันเลอบงองปีขังกราวอย่างสมเลงเชอร์ก็เกิดขณีแกรดล้อนลือล้างอย่างปรือปรวยขนมพิบสงบสงัดในราตรีอัตเรียดโบกรุ่นหนึ่งกลันชาบเชียมได้เพียเจนมอกกันแต่คลังลางระหดดอสวรรค์เมนอารมณ์จองจังเอาเจนมอกเก็บพิเยี่ยมบวงสวงดรูปแพร่ในกรงใดปนตายจำไลนะรูปจำลักเชอร์ได้ทลอบแต่ผดาวเพียบก็กระดาวดอกเกกาปีประมาณในตีมุนเป็นนิใบจิปลายจิตจักเสพด้วยตะกอกตะวิงสวรรค์ดอกงางหยอบเนื้อโฮสรอกตามจินจามตัวใบจีอากาศเทียดของบนตุบกุมปุงแต่จอตะแจกคลังก็ดอยเพลียมนุบงอวดได้จะซออย่างมอมก็บ้านระเบิดเจนอย่างคลังพังเถื่อห้อยจอตะแจกบอกเบาโจมมาคลังบนตุบย่างกุมหุกป้าจมคล้วนสวรรค์เอาหยอตะเตรือกเนื้อปีมุกเกขมิ้นอย่างนามันแหนโชในตีนกลอยปนไตเรียมใดเดเกบานเคินมุนนี่แบ้ชีหมกตองจวบหนึ่งซุ่มมงุยางแนนวิงสวรรค์พี่เยี่ยมโปรโมพีบคลาฮานเดเนเซซอลหอยดาตะจิตบงบุยมาดองเตียดดำใบเบิดวีอ้อยจิตปนแต่เอาไว้เดเกบานเคยเนื้อปีกรอมบงอวดโนบ้านเธออ้อยเกซึ่งแต่บัดบองสมาร์เดย์แตงสรงเนื้อจันลอระเวียงซุ่มบงอวดหนึ่งจริงจังมีสอกขมายแวงรอบโรยใสกุมปุงแต่เวียลังเมาโดยจิสัตเป็นจับปลเดสริเคลียนสอกแตงโนจับประดาวปอดจุมวิงเกาะไดอโบเกเดกำปุงกันรูปแปรอย่างแนนเชงเตอร์กุมเบียดเบียนคลุมไอสวรรค์สไลลางโดยสำเลงยอญะปังตาขมิ้นแกชไลตอบนามวยกราวปีสำนาวติ๊กได้ล้วนเช่นพิธีของเงิดขังกราวบงวยนูเตสำเลงนูมันแมนชีสำเลงมนุษย์ธรรมดาลอยวิด้วยชีสำเลงชอลบอกกัดรนตัวลีลอมนังกายยมศึกซูลได้กู้ไอคลอยปซาบงทุดสรับแต่มินกบาลมวยบานเล็กเจงมอกซึมปีแข่งกราวบงอวยวิชีพไตมุกได้ขมิ้นซักแก้วพเนกติงปีระลิงทะลุชโรตัวตรมละเลียกบาลเฮาส์ใบมุกวิงขมาวจีมคลอยด้วยตรึเพลิงแช่ยางดำนมขมาวนูสำลึงเมืองมรกสวรรค์โดยเพียบกลุ่มกวนรุ่ยลูกใดมาคางไม่จับกอระบอกเกยางรหัส
สุวรรณพยายามเรือบำราอย่างออกกำลังบรรใต้กำลังระบบเวียมหิมานะหากโดยเจแดกแถบได้มุกฤทธิ์กอระบบเกเอาดอกดังหามมันรวยขนมขณะเปได้เกกำปุงแต่ทอบดังหามจิตสลับตัวหายนุสุวรรณสลับแต่สังเกตเคืองอวีมีอย่างในกอระบบประลึงขมาวนุวิคือเจกสายเมมวยสายได้มีรูปเรียงด้วยขเนียแบบบึดตัวหนึ่งวัตถุได้เกบ้านเรือบ้านในคืนถอดตุจ้ามวยกาปิทไงดำบงได้เกบ้านหมอกรู้เนื้อที่นี้กาจองจามดอกกัวออยรนทดมวยบานรถจอมาครึงขั้วกับบาระบบเกเพลียมตาวนี้คือชีมาจากสายแมนเตตาววิมีเรื่องอายุได้ทอเอาไว้บานการล้างในครองบรรทบนี้กาปิอเตตการโดยอยู่ลงมาหายนุเพียบไผ่คลาดบานปลายตัวชีเพียบเงืองชงอลแต่อารมณ์ชื่อจับในตรองกอเนื้อแต่บรรทอดุดโรเกอย่างคลังมนนึ่งสวรรค์อาจเกิดเอาไว้บานแวงชงายจึงนี้โปรเลิงขโมยนูบานโอบไตมุกดอรนทดมุกเจตรเจเกรวยกระสืบดักยางแต่แจกแสบท่าโยกเวียมอกเอาอันวินเปียกสำใดได้กระลุยนี้บานทัวไอสวรรค์นึกเคยดอวัตถุได้เกบานแลกทุกอย่างเจ็ดเด็ดเครื่องสรอมขนัยในเกรเก็บชี้ยิ้มประโมกำลังจงกล่าวดังใบรุกคลุนเจงพิกาจับจองเฮาสตูตโรเกรดังใบโยระบอนูเอาเวียบรรทายสลับแทบบงอวยติ้งอ้อนในเครื่องบรรทุบบานบึดจิตชึงดอกไอกระแองรวมทั้งทวีบรรทุบพองแดเฟลืองเครื่องบรรทุบได้ตรวจแต่พลือก็บานระลุดงุงเงิดโซนทรงเพลียมเครื่องพีบงุงเงิดสลบได้สมใบแต่บาดใดครอนแองก็มือมันเคยนุสวรรค์มีอารมณ์ท่ามีนไว้ไม่อย่างใดทั้งหนึ่งแต่แจกกำปงแต่เวียเลยขนองระบอเกรุยชับพดางสืบเฮาจมูกเกมาดองหายมาดองเตียดสวรรค์แองเตอร์นาโยกมอกแองวิ่งสำเลียงนุกันแต่จิตเตอกันแต่ฉบาเตอรูหุดดอกเกมินอารมณ์ท่ามีดงห้ามทมแต่ทมเคลนซอยรวยป้าหนึ่งกันจึงก็ระบอเกตอลกนงเพียบไผ่คลายบงพดสวรรค์เป็นลูกใดตัวป้าจอมเอาไว้มีอย่างได้เนื้อปีกรอมขนองเกวีมันแมนจีสำเร็จบงแปกเตปันแต่วีคือจีใส่ได้รวยทะลึกแจงพิชังเกจ้องใส่เกจุยปันแต่ฮัดโดยจิเมนใดเดมือมันเคยมุกทุบมดเกอย่างแน่นถ้วยสำแดกนูร้อนเลยตรึมแต่เครื่องปุ่มกอเป็นเนาะสวรรค์ดึงยางจะบาทาประเสริฐบอกเกมันไอรกใส่นุเคยเทเกประกอบเจมันไอโรเรนมีจิวัดโรหดอพลือลอยขณะใดๆขมองนุจับประดามจะใบกอเกมาดองเตียดยางสหาวโคขาวกำลังจะบัดดอกมามาระบบใดขมาหนูบานเธอเอาสุวรรณทับดังหามสเตอร์แต่ดัดจอลสลับตือหายขณะดาเพียบตรแจกเสพจินปีมเรียมไรดาขมิ้นเชียมรุดนุบานเจียบโจลแต่ขนงสบายกอระบบเกอย่างจือขนงสถานเพียบดาดังหามจุงกราวเฮียบนังดัดบัดตือหายนุสุวรรณบานปรากำลังดาเซซอลจุงกรอยบังออแทะเจิงตะกราวอย่างคลังดำใบรุนคลูนเอาเจงปีกากรบโครนระบบวิญญาณกำนายนุเกบานดูลตะเลอกำลาเชอดอรึงบรรดาเอาลือสำเลงกรังอย่างคลังดาเธอเอาปาริยากะขนมบรรทบดอกสงัดจรุงมนี้กันแต่กูเอารุนทดแถมเตียดสวรรค์เด็กฮอตดังหอพี่เยี่ยมดอกดังหามโยกจอโจลสวดได้กำปงชื่อจับขณะได้พเนกระเบาะเกเนื้อแต่สำลึงมือทรกสระเมาขมาได้เนื้อพิมุกเกรมันดักพเนกลอยสระเมานัวมันแมนชีมนุษย์ทีบรรดาวีคือเจือดมทามโปลงงึดได้เมียนรูปเรียงโดยสตรีมันแนกได้เมียนซอกแวงอะไรเบิดบังตีมกเฮาให้เคลนส์อุยรวยได้เกบานทมปีมุนนี้เลยนี่วิกันแต่เพียมอคลังลางคลังระหดดอลถือเอาเกจ้องจังเอาจริงหมอกเปลี่ยมตัวใบจะเมียนการไพคลากดอลกำรัดนาก็ดอยสวรรค์เดิงท่าเกมันอาจในเสียมบานลอยเกจับดามว่าถอยครอยบันติกมาดองแต่งได้ยอตะเตรือกเรียวโรคเมื่อขสายได้ชีวัตถุกาปีคลวนแต่มวยกดสลับแต่นเปนุบังเอาแต่ทะลบแต่บ้าเบิดดอยคลวนไอนุบานเบากระตุบหนึ่งจุดเชียงอย่างคลั่งพังบังกอเจสำเยงได้เธอเอาสวรรค์พยักเปลือดบนลือพระจันทร์ดอสระอับบานจางโจรหมอกตามบังเอาบังหายอ้อยเคยเนอวัตถุมวยยางได้กำปงเป็นเช่นบนลือปัวบรักเนกระบายเจืองตูเชื้อจันวีคือจีกแสดนูแองบนตายในจะเลาะเพลระเวียงเกหนึ่งแสดนูคือมีนวิญญาณขมอยสไลนูกำปงโชแรงเพลเนียงสำลังมอเกดอยพเนตดอกขมาวเงิดได้โปเป็นดอยกุมหนุ่มหนึ่งกาชื่อจับชิพนเปกเนียงจับประดามเป็นเช่นสำเลงยมกระซึกสกูอย่างเกรียมกรอมได้ชื่อสำเลงสไลแดสุวรรณบานลือกาพิเพนมุนบนตายเลิกนี้เวลอนลือกันแต่จบะหนึ่งกันแต่จุดตระเจเกเจียงมุนชไงนะขนมขณะได้วิญญาณนูกำปงแต่เงียกบายยืดมารอเกสวรรค์บานสำรัดเจ็ดปราระเบิดบอกขเนยเตอติกประทุยกเงียนำใบบงเวอารมณ์ระบอเนียงเนื้อเปดาขมาวนูเงียกเตอตามสำเลงขเนยทะเลกสวรรค์บานสตูเตอจับโยกสายนูอย่างเลือนบังพดตามได้ไอเธอเตอบานเพลียมเนื้อเปดามเรียมใดระบอเกป้าหนึ่งโลหะเทียตระเจกเนกสายนูสลับแต่มีนรูปเพียบจำลายจิจรานบานหอกัดคู่กับบาระบอเกโดยจีเพลกบันต่อเกบานเคยสรีมันเนียกำปงอังกุยยุมเนื้อกระบายบังเอานี่เนียงกำปงรงจำกูสแนระบอเนียงได้บานซอนยาท่านึงตลบมกวิงบนไตจงกรอยเนียงตระบานเกกบดหนึ่งสำหรับเจ้าในขนมบรรทุบนี้อย่างอโนจะทมกาช่วยจับในการรงจำดอกกอลนี้เฮาได้เถื่อเอาวิญญาณระบอเนียงมันไอตนาบานเฮาบังเอาแต่เบิกโดยคนไอนุคือจีกาพยายามจงกรอยระบอเนียงกระดงการแสวงโรคจุดติโถ
នៅពេលដែលសុវណ្ណកាន់ខ្សែនោះចាប់ក្នុងដៃស្រាប់តែខ្សែនោះចាប់ដើមកដៅភាយហើយបញ្ចេញពន្លឺពណ៌មាសស្រអាប់ដែលធ្វើឲ្យខ្មោចស្រីនោះថយក្រោយដោយក្តីតក់ស្លុតនាងបានលើកដៃដែលធីសល់តែស្បែកដដប់ជើងមករាំងពន្លឺនោះរួចក៏ស្រែកធ្ងោយ៉ាងខ្លាំងរហូតដល់កញ្ចក់បង្អោយចាប់ដើមព្រាយស្រាំជាបំបីសុវណ្ណមានអារម្មណ៍ថាដីដែលគេកំពុងឈរចាប់ផ្ដើមញ័ររញ្ជួយហាក់ដូចជាផ្ទះឈើចាស់នេះមិនអាចទ្រាំទ្រនឹងកម្លាំងវិញ្ញាណដ៏មហិមានេះបានទៀតឡើយគេបានដឹងយ៉ាងច្បាស់ថាខ្សែនេះមិនមែនគ្រាន់តែជាវត្ថុការពារខ្លួនធម្មតានោះទេប៉ុន្តែវាគឺជាសោអាធំកម្មដែលភ្ជាប់ទៅនឹងសោខណ្ឌតាកម្មកាលពីអតីតកាលប៉ុន្តែទោះជាមានខ្សែក្នុងដៃក៏ដោយក៏វិញ្ញាណខ្មោចនោះមិនព្រមចុះចាញ់ងាយៗឡើយនាងបានប្រើសក់ដ៏វែងរបស់នាងមករុំព័ទ្ធជើងរបស់សុវណ្ណរួចអូគេឆ្ពោះទៅរកបង្អោយដែលកំពុងបើកចំហនោះយ៉ាងលឿនសម្ដៅទៅរកភាពងងឹតនៃរាត្រីដែលគ្មានទីបញ្ចប់នៅខាងក្រៅរាងកាយរបស់សុវណ្ណត្រូវបានអូសកាត់តាមកម្រាលឈើដែលកំពុងញ័ររញ្ជួយហាក់ដូចជាផ្ទះឈើចាស់នេះមិនអាចទ្រាំទ្រនឹងកម្លាំងវិញ្ញាណដ៏មហិមានេះបានទៀតឡើយក្រចករបស់គេខំខ្ញាំទៅលើក្តារបំណងចង់ទប់ខ្លួនប៉ុន្តែសរសៃសក់ខ្មៅរលោងដែលរុំព័ទ្ធជើងរបស់គេមានកម្លាំងខ្លាំងដូចជាខ្សែលោហៈនៅពេលដែលខ្នងរបស់គេជិតដល់មាត់បង្អួចដែលបើកចំហោសុវណ្ណបានលើកខ្សែដែលបញ្ចេញពន្លឺពណ៌មាសស្រអាប់នោះឡើងភ្លាមនោះខ្យល់ត្រជាក់ស្រើបបានបក់បោកមកលើផ្ទៃមុខរបស់គេនាំមកនូវក្លិនផ្កាម្លេះក្លៀមស្វិតនិងសម្រែកយំសោកដែលចេញពីជម្រៅនៃវិញ្ញាណឈប់សិនសុវណ្ណស្រែកឡើងទាំងដង្ហើមញាប់ខណៈដែលដៃរបស់គេក្តាប់ខ្សែនោះយ៉ាងណែនរហូតដល់ឡើងកម្ដៅខ្លាំងពន្លឺចេញពីត្បូងដែលបង្កប់ក្នុងខ្សែបានចាំងចាក់ទៅលើផ្ទៃមុខដ៏រន្ធត់របស់ខ្មោចស្រីនោះធ្វើឲ្យនាងបង្អង់សកម្មភាពមួយរំពេចភ្នែកដែលធ្លាប់តែពោពេញដោយឈាមនិងការសងសឹកចាប់ផ្ដើមប្រែប្រួនទៅជាភាពភ័យខ្លាចនិងការឈឺចាប់យ៉ាងខ្លាំងរូបភាពក្នុងខួរក្បាលរបស់សុវណ្ណក៏ចាប់ផ្ដើមលេចឡើងយ៉ាងច្បាស់អស្ចារ្យគេបានឃើញនារីម្នាក់អង្គុយនៅមាត់បង្អួយនេះកាលពីជាច្រើនទសវត្សរ៍មុននាងកំពុងរងចាំនរណាម្នាក់ដោយក្តីសង្ឃឹមយ៉ាងមុតមមប៉ុន្តែអ្វីដែលនាងទទួលបានវិញគឺការក្បត់និងសេចក្តីស្លាប់ដ៏អាតកំបាំងដែលគ្មាននរណាដឹងការពិតឡើយផ្ទះឈើចាស់នេះចាប់ផ្ដើមស្រែកធ្ងរហាក់ដូចជាវាមានជីវិតឈឺចាប់តាមវិញ្ញាណនោះដែរធូលីនិងបំណែកឈើបានធ្លាក់ចុះពីពិដានបន្តទ័ពយ៉ាងគួរឲ្យខ្លាចសុវណ្ណព្យាយាមងើបឈរទោះបីជាជើងរបស់គេនៅជាប់នឹងសក់ខ្មោចនោះក៏ដោយគេបានដឹងថាវិញ្ញាណនេះមិនចង់សម្លាប់គេដោយសារតែការស្អប់សាមញ្ញនោះទេប៉ុន្តែនឹងចង់បង្ហាញពីការពិតដ៏ខ្មៅងងឹតដែលត្រូវបានគេគប់ទុកនៅក្នុងគ្រឹះផ្ទះនេះជាយូរមកហើយខ្សែដែលគេកាន់ក្នុងដៃគឺជាវត្ថុតំណាងឲ្យពាក្យសន្យាដែលមិនបានសម្រេចនិងជាវិបត្តិសារីដែលមិនអាចលុបលាងបានជារៀងរហូតខ្ញុំដឹងពីទុកសោករបស់អ្នកហើយសុវណ្ណនិយាយដោយសំឡេងញ័រប៉ុន្តែមឹងមមបន្ទុកសូមអនុញ្ញាតឲ្យខ្ញុំជួយអ្នកដើម្បីបញ្ចប់រឿងនេះទៅនៅពេលដែលគេនិយាយពាក្យទាំងនេះចប់សក់ដែលរុំជើងរបស់គេក៏រលាយបាត់ទៅជាខ្សែខ្មៅភ្លាមខ្មៅស្រីនោះថយក្រោយទៅរកភាពងងឹតនៃជួងបន្ទប់ប៉ុន្តែភ្នែករបស់នាងនៅតែសម្លឹងមកកាន់សុវណ្ណហាក់ដូចជាកំពុងទទួលសុំក្តីមេត្តាភ្លាមនោះបង្អួយដែលធ្លឹមតែបើកចំហដែលឯកទេនោះបានចាប់ផ្ដើមបិទបើកយ៉ាងលឿននិងមានសម្លេងខ្លាំងដូចជាមានមនុស្សរាប់រយនាក់កំពុងធាក់ដាយយ៉ាងច្បូកក្បូតធ្ងប់ច្បុលផុសសុវណ្ណបានក្រឡេកទៅមើលសុំបង្អួយហើយគេបានឃើញអ្វីមួយយ៉ាងដែលគេមិនធ្លាប់ចាប់អារម្មណ៍ពីមុនមកនៅចន្លោះប្រហោងរបស់សុំឈើចាក់ដែលទើបតែព្រៃបែកមានសម្ពុតមួយច្បាប់ដែលត្រូវបានគេញ៉ាត់ទុកយ៉ាងជិតតាំងពីដើមមកកងសំបងអួយនោះខណៈដែលគេឈងដៃទៅយកសម្ពុតនោះផ្ទះទាំងមូលក៏ផ្អៀងទៅមកខាងទៀតយ៉ាងខ្លាំងសុវណ្ណបាត់មកលំនឹងហើយស្ទើរតែធ្លាក់ចេញពីបងអួយទៅហើយប៉ុន្តែគេបានចាប់សម្បងអួយជាប់តាន់ពេលវេលានៅខាងក្រៅរន្ទះបានបាញ់ជុំមកយ៉ាងខ្លាំងបំភ្លឺឲ្យឃើញទីភាពของប្រៃដែលជុំវិញផ្ទះនោះគេបានឃើញភ្នំមួយច្បាប់ដែលត្រូវបានគេជីកែថ្មីនៅកាលដើមឈើធំខាងក្រៅបងអួយនោះវិញ្ញាណស្រីនោះដែលលេចឡើងនៅក្បែរភ្នំនោះរួចជញ្ជូបង្ហាញមកកាន់ទីនោះដោយដៃដ៏ស្កឹមស្កាំងរបស់នាងដោយក្តីអង្វរកតើក្នុងសម្ពុតនោះមានអធិកម្មអ្វីខ្លះទៅហើយតើភ្នំនោះជារបស់នឹងណាឲ្យប្រកាសសុវណ្ណដឹងថាពេលវេលារបស់គេមានកំណត់ណាស់ព្រោះផ្ទះនេះកំពុងតែដួលរលំហើយវិញ្ញាណផ្សេងទៀតដែលត្រឹមតែសង្ងំស្ងៀមក្នុងផ្ទះនេះចាប់ផ្ដើមចេញមកក្រៅដើម្បីរារាំងមិនឲ្យគេចាយចេញជាមួយនឹងការពិតគេត្រូវតែសម្រេចចិត្តយ៉ាងលឿនរបាំងការចូលទៅគិនភ្នំនោះឬក៏រត់ចេញពីផ្ទះដែលកំពុងបាក់បែកនេះដើម្បីសង្គ្រោះជីវិតបន្តខ្លួនប៉ុន្តែនៅពេលដែលគេបើកសម្ពុតនោះមើលឈ្មោះដែលសរសេរលើក្តារដបចាស់នោះបានធ្វើឲ្យបេះដូងរបស់គេស្ទើរតែឈប់ដើរភ្លាមឈ្មោះនោះជាឈ្មោះរបស់ជីតារបស់គេផ្ទាល់ដែលបានបាត់ខ្លួនជាច្រើនឆ្នាំមកលើដោយគ្មានដំណឹងអ្វីទាំងអស់តាំងពីគេនៅតូចសុវណ្ណស្រឡាំងកាំងដៃដែលកាន់ខ្សែចាប់ផ្ដើមញ័រខ្លាំងជាងមុនខ្សែនេះមិនមែនជារបស់អ្នកភ្លេងទេប៉ុន្តែវាជាកិត្តិយសរបស់គ្រួសារគេដែលត្រូវបានគេលួចយកមកទីនេះដោយចេតនាភាពរន្ធត់បានគ្រប់របបលើចិត្តរបស់គេនៅពេលដែលគេដឹងថាគ្រួសាររបស់គេមានជាប់ពាក់ព័ន្ធនឹងរឿងរ៉ាវដ៏ខ្មៅងងឹតដែលបានកែឡើងក្នុងផ្ទះនេះវិញ្ញាណស្រីនោះចាប់ផ្ដើមយំសោកម្ដងទៀតប៉ុន្តែរឿងនេះវាជាសម្ដែងនៃការឈឺចាប់យ៉ាងលាយឡំដោយកំហឹងដែលមិនអាចឆ្លងបានដែរនាងបានហោះមកចិត្តសុវណ្ណម្ដងទៀតប៉ុន្តែមិនមែនដើម្បីអូគេសម្លាប់ទេគឺដើម្បីបង្ហាញឲ្យគេឃើញពីទីភាពចុងក្រោយនៃជីវិតដ៏ខ្លីរបស់នាងដែលត្រូវបានបំផ្លាញដោយមនុស្សដែលគេគោរពបំផុតជាបុគ្គលិកជីវិតសុវណ្ណមានអារម្មណ៍ថាពិភពលោករបស់គេកំពុងតែឡាយបាត់ខណៈដែលរូបភាពអតីតកាលចាប់ផ្ដើមហូរចូលមកក្នុងខួរក្បាលរបស់គេដោយទឹកបាក់ទំនប់បង្ហាញពីឧក្រិដ្ឋកម្មដែលត្រូវបានគេលុបបាំងយ៉ាងជិតបំផុតក្នុងជីវិតគេត្រូវតែស្វែងរកការពិតឲ្យឃើញទោះបីជាវាត្រូវបាក់ដោយជីវិតក៏ដោយសវណ្ណឈរថ្មឹង
ในขนมเพียบเงงึดในบรรทุบได้ปูเป็นดอยวิญญาณวิลวลขนมจัดระบอกเกดันจะบะทาเกตรังแต่สวงรอกาปิดอ่อยเคยตัวใบชีวีเตอปดูดาวชีวิตก็ดอยรูปเพียบได้วิญญาณใส่ไปบานบงหานมุนนี่เนื้อแต่ดอกชูดลงคัวกบ้าระบอกเกแอดชุบโชโดยจีกสายเพียบยนรนทดได้มันอาจจุดเบิดบานวีคือจีตตะเพียบดอสหาวโคข้าวในหยบมวย9 ปีมาภัยชนำมุนนึกขนงวันตบนี้ตัวไตมาดองเกบานเคยโลกศาสตราจาวีบลได้เชียมนุษย์ได้สวรรค์ใต้กุรบเก่าเซอหนึ่งจัดตุกจีเอาปุกตีปีบานแปรคล้ายจีใบซากกำนาดได้ปูเป็นได้เพียบอัตมานิยมขนงจักโควิเนียนดอจบาทลานุสไรเปิลได้จีนิสิตสไรดอสลุดตรองมะเนะบ้านองเวอร์ก็สมกำเอาโลกวิบุลบรรโตตรงเวอร์กบัดนังวิเจียชีวะนังกาเก็บเก่งปรักษลาปันไตการชลายตอบได้เนียงตะตูลบานคือการรุนจรานเจนปีบังเอาย่างสหาวโคข่าวบำพดสำเลงสำไรจงกราวได้ดัดพึ่งตะตามขจรหักโดยเชียเนื้อตายบรรลือรันตื้อขนงตระเจียระเบิดสวรรค์เนื้อลอยทั่วไอเกมีนอารมณ์ชื้อจับนังเพิ่มระเอิมจำปวเพียบแหลกปุดได้บานเบิดบังเอาระเยะปีจิจรานชนำขจรตระเจียกเสรงได้บกโชยมุกตามบังเอาได้เนื้อใต้ระเบิดจำโฮโดยครูนไอนุบ้านด่าสวรรค์เนื้อดึงครูนปีเพียบตอกสลุดเกมีนอารมณ์ท่าวิญญาณระบัดใส่ไปเนื้อใต้สถิตในกบายนี้เนียงมันบานบัดแต่นาทีคือเนียงกำปงรงจำยุตถัวได้เนียงเคาะคานตะตัวบาน9 ปีมาพลีชนำมนสวรรค์บานเงียกแต่เมื่อกะไลได้วิญญาณเนาะบานจังโอลบังหันคือจรุงมาข้างในกำราเชอในกรอมตุกเสเกจจ่าเกประหยับลุดจึงกงโจปรามเรียมได้ย่อตะตรึกจะเกิดบรรทอเชอได้หะโดยเจไตรบานเกเรียบจอมตุกเจียพิสัยแบดงระบเกลดคลั่งโดยระโลกเบาบักหมกเลยจังไพคลายพองหนึ่งรำเพิบพองได้เจ็ดบานเคยอัฐากำบังได้ไตรบานกุบตุกตีบำพุดบรรทอเชอเนาะกอระเบิกลางบังหายไอเคยประอบได้ตุ้ยมวยได้สรอยดอยใจหนึ่งทุลีได้เนื้อขนมประอบนุสวรรค์บานเราเคยเสียพือกำหนดให้มวยกบาได้กระดาระบองเวียปลายจีปัวเลืองเกรียมหนึ่งไซมะมวยไซได้มีรูปทอดตุ้ยมวยระบอสไลเปอร์ขนมเสียพือนุสไลเปอร์บานกอดตรายังขมดจดในรัวเพียกสตางได้เนียงบานเราเคยรวมเตียงเลกณะในเทเนียเกียหนึ่งชั่วโมงมนุษย์เปียกปวนได้โลกวิบลบานเปล่าดำใบเลียงลุยนี่คือจีเพียกสตางดอเมียนตำไลบำพดได้อาจตำแหลกกำโหหนึ่งบอกอากาศมกหมอดเปิดระเบิดโบรอได้กรุบขเนียสกอลเจสับโบรจุนสวรรค์กระเดาเพียกสตางแตงนุดักขนงกระบุบสปายอย่างแนนตึกเตียกระบอกเกโฮสรกมอกเลยเสียไผ่นุดอยมันดังคลวนพรัวแต่พีบอายุตถอแดนเนรีมันนักนี้บานสู่ทรวงขนมพีบงงึดออจิจรานตัวสวัสดิ์เพลียมนุสำเลงดาเจืองดายืดบานบรรลือลางไปข้างกราวบรรตุบสำเลงนุทงนหนึ่งเมจังหวะเตียงตรวจได้สวรรค์จำน้ำบานอย่างฉบับทัดจีสำเลงดาระบะลูกศาสตราจาวิบลเกไพสลอนสลาพิเชเอี่ยมเรียบจอมกำราวเชอไอมีสเพียบด้วยดามเว้นบรรไตเวยืดเปียลตะหอยขณะใดบรรลือเพลิงปีระเบียงพิเทจับพรามเจจูนมกตามประลอดเฟียบรรทุกบานเบิกลางยืดบงหายไอคืนรูปเรียงขบสละระบะโลกวิบลได้โชกันจังเกียงบำพลือตึกมุกระบะกวาดในเปียนี้มันแมนจิตึกมุกยิ้มแบบรักเตียกโดยการละปีเปียทั้งไงเล่าบรรไตเวจิตึกมุกได้โปปิงโดยเพียบตานตึงหนึ่งกายกุมเรียมกุมหางขณะได้วิบลบอจำเฮียนโจมกนงบรรทุกสระเมาขมายสระเปกสระเปลระบะสรีเปย์หักดูจิเล็กลางในปีกร้อยคณะระบะสวรรค์มาดองเตียดเนียงมันบานยมโศกโดยมุนลอยบรรไตแผนระบะเนียงได้โปปิงโดยเชียมบานสำลึงตรองตรอกวิบลโดยกำหึงแต่มันอาจฟอเฟงบานสวรรค์เป็นอารมณ์ทักจรในกนงบรรทุกปลายจิตรเจ็ดดอกจังระหดดอดังหามระบะเกจินโมจิสแวงเอาเปอโลกวิบลหักดูจิเมียนอารมณ์รงเงียได้เพราะกอดบันเตียงเอาทมระบะกอดไอจิตคลวนมันติกบรรไตแผนระบะกอดมันบานเงียกเจนปีกระบบสไประบะสวรรค์ลอยสวรรค์ยบจรอยหายแฮดเอาไว้บานจีไอมันตอนเด็กสำรักเตียดหอยตาไอคงปงเถือเอาไว้ในกระบายบังเอาอีกโนวิบลซัวโดยสำเลงสะอัดขณะใดแผนมุดโดยไตรสมุดระบะกอดสำลึงมือเตยกำราวเชอได้มันตอนเรียบจอมอ้อยบานทำไตรสวรรค์โชทมึงขนมปังหนึ่งบังเอาได้เนื้อแต่ระเบิดจำหอโนเกมินอารมณ์ทาจีวิตระบะเกกำปงสเตตในเลยมันตรวจระเวงสลับหนึ่งรู้เกดังทาวิบลประกาศจีบานตามด้านสกรรมประเภทระบะเกระหดหม้อให้เป็นนิกาประชมมกดักเนียแต่มันอาจเจี๊ยเวียงบานก็บานหมกดอลขนมเจ็ดระบสวรรค์เกบานบวงสวงสมไอวิญญาณสไลเปอร์จวยกาเปียเกนำไปนอมยุทธทัวร์นี้ตึกการพิภพข้างใครตัวไว้ไตรลัสบองเอาไว้ครบอย่างก็ได้เกไตรแต่จินปีแต่นี้ไอบานมนเปียอัฐากำบังนี้ไตรกบบัดมาดองเตียดสวรรค์ชอทมึงขนองปะหนึ่งบังอวดได้เนื้อแต่รับบอกจำหอนุขณะใดจอลยบดอตรเจกเสเรบบานบอกหมอกปะกันจึงกอระบอกเกปันตาเวียมันอาจเปรียบตุ่มหนึ่งเพียบตรเจกในกระสายพเนระบะวิบุล
ដែលកំពុងសម្លឹងមកនោះទេក្នុងភាពងងឹតស្លុបនៃបន្ទប់ដែលមានតែពន្លឺព្រះច័ន្ទចាំងចូលបន្តិចបន្តួចវិបុលមើលទៅដូចជាបិសាចដែលទៅតែចេញពីនរកមកតាមរកចំណៃគេបោះជំហានមួយយឺតមករកសវណ្ណដៃកាន់ដំបងឈើដែលគេរើសបានពីក្បែរទ្វារយ៉ាងមាំហើយទឹកមុខរបស់គេប្រែគេខ្មោចស្រអាប់ខុសប្លែកពីបរោះដែលសវណ្ណធ្លាប់ស្គាល់កាលពីប៉ុន្មានថ្ងៃមុនឯងមិនគួរចង់ដឹងច្រើនពេកទេសវណ្ណវិបុលនិយាយដោយសំឡេងត្រជាក់ស្រងាត់ដែលធ្វើឲ្យព្រឺដល់ឆ្អឹងខ្នងផ្ទះនេះមិនគួរមានអ្នកមកកក់កាយរឿងរ៉ាវចាស់ៗដែលកប់ទុកជាច្រើនឆ្នាំនោះទេស្រីពៅនាងជារបស់យើងហើយនាងនឹងនៅទីនេះជាមួយយើងជារៀងរហូតគ្មានអ្នកណាអាចមកបំបែកពួកយើងបានឡើយសូម្បីតែឯងក៏ដោយសវណ្ណព្យាយាមប្រមូលស្មារតីដែលកំពុងភ័យខ្លាចឲ្យត្រឡប់មកវិញទោះបីជាជើងរបស់គេកំពុងតែញ័ររន្ទុតយ៉ាងខ្លាំងរហូតដល់ចង់ដួលក៏ដោយគេសម្លឹងទៅកាន់កំរាលឈើដែលរបកចំហតិចៗនៅចំកណ្ដាលបន្ទប់នោះហើយដឹងច្បាស់ក្នុងចិត្តថាថាកំបាំងដកខ្មែរងងឹតដែលកប់ទុកជិត10ឆ្នាំមកនេះគឺស្ថិតនៅក្រោមជើងរបស់វិបុលនេះឯងសម្រាប់នាងមែនទេឯងសម្រាប់អូនស្រីបង្កើតរបស់ខ្លួនឯងរួចយកសពនាងមកកប់នៅក្រោមផ្ទះឈើចាស់នេះដើម្បីបំពេញភាពស្ដាំងសូវ៉ាន់ស្រែកឡើងដោយក្តីមួម៉ៅលាយឡំនឹងភាពអស់សង្ឃឹមដែលផ្ទុះឡើងក្នុងទ្រូងវិបុលសើចតិចជាសំឡេងសើចដែលគ្មានភាពជាមនុស្សតទេសោះនាងមិនព្រមស្ដាប់បង្គាប់យើងនាងចង់ចាក់ចេញពីផ្ទះនេះចង់ទៅរស់នៅឆ្ងាយពីយើងជាមួយនឹងមនុស្សដែលនាងស្រឡាញ់យើងមិនអាចអនុញ្ញាតឲ្យរឿងអាស្រូរនោះកើតឡើងបានទេឥឡូវនេះឯងដឹងរឿងនេះហើយឯងក៏ត្រូវតែនៅទីនេះជាមួយនាងដែរដើម្បីកុំឲ្យអថាកំបាំងនេះធ្លាយចេញទៅក្រៅភ្លាមនោះបង្អួតដែលនៅពីក្រោយខ្នងសវណ្ណបានបោកបិទយ៉ាងខ្លាំងផាំងរួចក៏របោកចេញមកវិញដោយកម្លាំងមហិមារបស់អ្វីមួយយ៉ាងដែលមិនឃើញខ្យល់គួតដ៏ត្រជាក់មហិមាបានបោកចូលមកក្នុងបន្ទប់យ៉ាងគំហុកធ្វើឲ្យធូលីដីនិងក្រដាសចាស់ៗដែលនៅក្បែរនោះហោះវិវត្តពេញអាកាសដូចជាព្យុះតូចមួយសំឡេងស្រីម្នាក់យំខ្សឹកខ្សួលយ៉ាងខ្លោចផ្សាបានបន្លឺឡើងចេញពីជ្រុងងឹតបំផុតនៃបន្ទប់រួចក៏ប្រែទៅជាសម្រែកដ៏ឈឺចាប់ដែលធ្វើឲ្យកញ្ចាក់បង្អួចនឹងគ្រឿងសង្ហារិមក្នុងផ្ទះរញ្ជួយវិបុលផាកដំណើររបស់គេរួចសម្លឹងជុំវិញខ្លួនដោយក្តីទុកស្លុតជាពន់ពេកភ្នែករបស់គេបាក់ធំដោយភាពមិនជឿស្រមោលខ្មៅស្រអាប់មួយលែកចេញពីក្រោមខ្នាតសដែលធ្លាក់លើកម្រាលឈើដែលបាក់បែកវាគឺជារូបរាងស្រីម្នាក់ដែលស្លៀកពេករហ័សរហួយសក់វែងហិនឡៃបាំងមុខជិតបន្តែភ្នែករបស់នាងដែលចាំងពន្លឺក្រហមឆ្អៅដោយគំនុំសងសឹកបានសម្លឹងចាំទៅកាន់វិបុលស្រីប៉ៅគុំមកក្បែរអញវិបុលរអ៊ូតិចដោយភាពភ័យខ្លាចខ្លាំងលើស្លុបដំបងឈើដែលក្នុងដៃរបស់គេចាប់ដើមញ័រទៅត្រឹតវិញ្ញាណរបស់ស្រីពៅមិនបានឆ្លើយតបដោយសម្ដីទេប៉ុន្តែបរិការភាក្នុងបន្ទប់កាន់គេធន់ទៅរហូតដល់សូវ៉ាន់មានអារម្មណ៍ថាពិបាកដកដង្ហើមសូវ៉ាន់មានអារម្មណ៍ថាមានកម្លាំងអថាកំបាំងម្យ៉ាងរុញច្រានគេឲ្យងើបឈរឡើងវិញដើម្បីតស៊ូយកជីវិតរស់គេដឹងថាគ្មានពេលយូរទេគេត្រូវតែធ្វើអ្វីមួយមុនពេលគ្រប់យ៉ាងហួសពេលសូវ៉ាន់បានឃើញក្បោបស្បែករបស់គេដែលជួសនៅក្បែរនោះដែលក្នុងនោះមានទូរស័ព្ទដែលគេបានថតរូបភាពភាក់ស្ដាងសំខាន់ទុកតាំងពីដំបូងគេស្ទុះទៅចាប់យកក្បោបយ៉ាងលឿនប៉ុន្តែវិបុលបានដឹងខ្លួនទាន់រួចលើកដំបងបំពងនិងវាយសំពងមកលើក្បាលសូវ៉ាន់យ៉ាងសាហាវបំផុតជប់ភ្លាមវិបុលជប់សាងបាបទៅសូវ៉ាន់ស្រែកចាំងខ្លាំងនៅវិនាទីដែលដំបងឈើចិត្តនឹងបោកបាក់ក្បាលសូវ៉ាន់ទៅហើយស្រាប់តែមានដៃដ៏ត្រជាក់ស្រែបនិងស្កឹមស្កាំងរហិតរហ័យមួយបានមកចាប់កដៃរបស់វិបុលជាប់យ៉ាងណែនដូចជានឹងកាប់ដែកវិបុលស្រែកថាភាពឈឺដាប់ជុកចាប់ដល់បេះដូងនៅពេលដែលស្បែកកដៃរបស់គេចាប់តាមប្រែជាខ្មៅខ្លោចហាក់ដូចជាត្រូវភ្លើងនរកឆេះកំទេចពីខាងក្នុងវិញ្ញាណស្រីពៅបានបញ្ចូលខ្លួននៅចំពោះមុខបាំងប្រុសរបស់នាងយ៉ាងច្បាស់ក្រឡាយចង់បន្លឺព្រះច័ន្ទមុខរបស់នាងស្លេកស្លាំងមានឈាមហូរតាមរុនភ្នែកមិនឈប់ប៉ុន្តែទឹកមុខនោះពោពេញដោយគំនុំសឹងសឹកនិងកាយឈឺចាប់ដែលបានសន្សំទុកក្នុងផ្ទះដ៏អាប់អួរនេះអស់ជាច្រើនឆ្នាំមកហើយស្រីពៅគុំមកក្បែរអញវិបុលរអ៊ូតិចដោយភាពភ័យខ្លាចខ្លាំងលើស្លុបដំបងឈើដែលក្នុងដៃរបស់គេចាប់ដើមញ័រទៅត្រឹតវិញ្ញាណរបស់ស្រីពៅមិនបានឆ្លើយតបដោយសម្ដីទេប៉ុន្តែបរិការភាក្នុងបន្ទប់កាន់គេធន់ទៅរហូតដល់សូវ៉ាន់មានអារម្មណ៍ថាពិបាកដកដង្ហើមសូវ៉ាន់មានអារម្មណ៍ថាមានកម្លាំងអថាកំបាំងម្យ៉ាងរុញច្រានគេឲ្យងើបឈរឡើងវិញដើម្បីតស៊ូយកជីវិតរស់គេដឹងថាគ្មានពេលយូរទេគេត្រូវតែធ្វើអ្វីមួយមុនពេលគ្រប់យ៉ាងហួសពេលសូវ៉ាន់បានឃើញក្បោបស្បែករបស់គេដែលជ្រុតនៅក្បែរនោះដែលក្នុងនោះមានទូរស័ព្ទដែលគេបានថតរូបភាពភាក់ស្ដាងសំខាន់តុបតាំងពីដំបូងគេស្ទុះទៅចាប់យកក្បោបយ៉ាងលឿនប៉ុន្តែវិបុលបានដឹងខ្លួនទាន់រួចលើកដំបងបំពងនិងវាយសំពងមកលើក្បាលសូវ៉ាន់យ៉ាងសាហាវបំផុតឈប់ភ្លាមវិបុលឈប់សាងបាបទៅសូវ៉ាន់ស្រែកខ្លាំងនៅវិនាទីដែលដំបងឈើចិត្តនឹងបោកបាក់ក្បាលសូវ៉ាន់ទៅហើយស្រាប់តែមានដៃដ៏ត្រជាក់ស្រែបនិងស្កឹមស្កាំងរហិតរហ័យមួយបានមកចាប់កដៃរបស់វិបុលឈប់យ៉ាងណែនដូចជាដង្កាប់ដែកវិបុលស្រែកដោយភាពឈឺដាប់ជុកចាប់ដល់បេះដូងនៅពេលដែលស្បែកកដៃរបស់គេចាប់តាមប្រែជាខ្មៅខ្លោចហាក់ដូចជាត្រូវភ្លើងនរកឆេះកំទេចពីខាងក្នុងវិញ្ញាណស្រីពៅបានបញ្ចូលខ្លួននៅចំពោះមុខបាំងប្រុសរបស់នាងយ៉ាងច្បាស់ក្រឡាយក្នុងពន្លឺព្រះច័ន្ទ
មុខរបរនាងស្លេកស្លាំងមានឈាមហូរតាមរុនភ្លេងមិនជប់ប៉ុន្តែទឹកមុខនោះពោពេញដោយគំនុំសង្សឹកនិងការជួយចាប់ដែលបានសន្សំទុកក្នុងផ្ទះដ៏អពូរងាអស់ជាច្រើនឆ្នាំមុខហើយតើឲ្យផុតពីអញជាបងឯងណាវិបុលស្រ័យយ៉ាងខ្លាំងរួចព្យាយាមរើបំរាស់ចេញពីការចាប់កាន់របស់វិញ្ញាណប៉ុន្តែកម្លាំងខ្មោចដែលពោពេញដោយកំហឹងមិនមែនជាអ្វីដែលមនុស្សធម្មតាអាចទប់ទល់បានឡើយសុវណ្ណមិនបងអង្គយូរឡើយគេឆ្លៀតឱកាសដ៏មានតម្លៃនេះរត់សម្ដៅទៅរកទ្វារចេញយ៉ាងលឿនបំផុតតាមយ៉ាងណាដែលអាចធ្វើបានប៉ុន្តែនៅពេលដែលគេជិតដល់មែកទ្វារគេក៏នឹកឃើញដល់កំរាលឈើដែលនៅចំហចៅនោះគេមិនអាចចាក់ចេញទៅដោយដៃទទេដោយគ្មានភ័ក្ត្រស្តាំងច្បាស់លាស់ដើម្បីដាក់ទោសវិបុលបានទេគេត្រូវតែយកអ្វីមួយយ៉ាងដើម្បីបញ្ជាក់ប្រាប់ប៉ូលីសនៅពិភពលោកថាមានអ្វីកើតឡើងនៅទីនេះពិតប្រាកដសុវណ្ណបានសម្រេចចិត្តត្រឡប់ទៅក្បែរកំរាលឈើនោះវិញទោះបីជាវិបុលនិងវិញ្ញាណសេរីពៅកំពុងប្រឈមមុខគ្នាយ៉ាងសាហាវក៏ដោយគេលូកដៃដែលញ័រទៅត្រឹកទៅក្នុងជើងហល់ឈើរួចទាញបានខ្សែកែមួយដែលវាមានរូបថតទុយមួយនៅក្នុងឡុកកេតវាគឺជាខ្សែដែលសេរីពៅតែងតែពាក់ជានិច្ចតែសុវណ្ណធ្លាប់ឃើញនៅរូបថតឆាតដែលបន្សល់ទុកខណៈដែលសុវណ្ណក៏ដកខ្សែនោះនៅខឹងដៃយ៉ាងណែនស្រាប់តែផ្ទះឈើទាំងមូលចាប់ផ្ដើមរញ្ជួយយ៉ាងខ្លាំងក្លាដូចជាមានគ្រោះរញ្ជួយដៃកម្រិតធ្ងន់សំឡេងឈើបាក់ស្រើបបន្លឺឡើងពេញផ្ទះដូចជាផ្ទះទាំងមូលកំពុងតែដួលរលំបង្អួយគ្រប់ទីចាប់ផ្ដើមបើកបិទលាន់សួរផាំងយ៉ាងលឿនដូចជាមានចេតនាធ្វើឲ្យសុវណ្ណវង្វេងផ្លោះហើយចេញមិនរួចសុវណ្ណដឹងថាវិញ្ញាណស្រីពើប្រហែលជាចង់បញ្ចប់រឿងគ្រប់យ៉ាងនៅទីនេះហើយមិនចង់ឲ្យនរណាម្នាក់ចេញពីទីនេះឡើយគេត្រូវតែតស៊ូដើម្បីជីវិតខ្លួនឯងផងនិងដើម្បីនាំយុត្តិធម៌ដែលនាងទន្ទឹងរង់ចាំមកឲ្យនាងផងគេបានស្ទុះចេញពីបន្ទប់ដ៏គួរឲ្យខ្លាចនោះរត់ចុះតាមចន្ទៅដែលសឿតែបាក់បែកជាបណ្បែកខណៈតែសម្លេងចុងក្រោយរបស់វិបុលបន្លឺឡើងតាមពីក្រោយយ៉ាងរន្ធត់បំផុតដែលគេមិនត្រូវបានលឺពីមុនមកក្នុងជីវិតក្តីសង្ឃឹមតែមួយគត់របស់គេគឺរត់ទៅឲ្យដល់ផ្លូវធំដើម្បីសុំជំនួសប៉ុន្តែនៅពីមុខគេភាពងងឹតស៊ូងនៃព្រៃជ្រៅនិងអប្សរដែលគ្រប់បន្តផ្លូវទៅកំពុងរងចាំលាបត្របាក់រូបរាងរបស់គេចូលទៅក្នុងអថាកំបាំងនៃរាត្រីដ៏យូរអង្វែងនេះជានិច្ចសុវណ្ណដកដង្ហើមហត់ខ្លាំងភ្នែករបស់គេសម្លឹងទៅមុខដោយមិនងាកក្រោយឡើយទោះបីជាអារម្មណ៍ម្យ៉ាងប្រាប់គេថាវិញ្ញាណរបស់ស្រីពើកំពុងតាមសម្លឹងមើលគេពីបង្អួយដែលបាក់ចោលនោះក៏ដោយសុវណ្ណបន្តបោះជំហានញាប់ស្មេនៅលើដីភុកដែលរអើដោយសារទឹកសន្សើមរាងកាយរបស់គេញ័រទៅត្រឹកមិនមែនត្រឹមតែដោយសារភាពត្រជាក់នៃអបប៉ុណ្ណោះទេប៉ុន្តែគឺដោយសារភាពភ័យខ្លាចដែលដេញតាមពីក្រោយដូចជាស្រមៅអមនុស្សសំឡេងខ្យល់បក់កាត់ស្លឹកឈើលន់លឺសូរដូចជាសំឡេងខ្សឹបខ្សៀវរបស់វិញ្ញាណដែលមិនស្ងប់ចំណែកឯក្លិនអាសោចនៃសាកសពដែលគេបានធុំនៅក្នុងផ្ទះនោះនៅតែតាមជាប់នឹងច្រមុះរបស់គេមិនបាត់ឡើយគេរត់ផងដួលផងដៃទាំងសងខាងឈួតដាច់រលាត់ដោយសារបន្លាព្រៃប៉ុន្តែការឈឺចាប់លើរាងកាយមិនអាចប្រៀបទៅនឹងភាពរន្ធត់ដែលកំពុងលងបន្លាចក្នុងចិត្តគេបានទេសំឡេងងឺតផាំងដែលជាសំឡេងបង្អួតបោកផ្ទប់នឹងជញ្ជាំងកាន់តែលន់លឺខ្លាំងឡើងខ្លាំងក្នុងត្រចៀករបស់គេទោះបីជាគេខំប្រឹងរត់ជិនឆ្ងាយពីផ្ទះឈើនោះរាប់រយម៉ែត្រហើយក៏ដោយវាហាក់ដូចជាបង្អួតនោះមិនមែននៅជាប់នឹងផ្ទះទេប៉ុន្តែវានៅជាប់ក្នុងព្រលឹងរបស់គេតែម្ដងរំពេចនោះអបដែលធ្លាប់តែក្រាស់ខ្មឹកបានចាប់ដើមវិលវល់ជាវងហើយនៅពីមុខគេក៏លេចចេញនូវរូបរាងមនុស្សម្នាក់ឈរនៅកណ្ដាលផ្លូវសុវណ្ណជន់ហ្វ្រាំងជើងទាំងសងខាងស្ទើរតែដួលផ្ងាក្រោយវាគឺជាស្រីពើនាងឈរក្នុងសម្លៀកបំពាក់ពណ៌សដែលរហែរយីក្រយាកសក់វែងអន្លាយក្របបិទមុខជិតប៉ុន្តែអ្វីដែលធ្វើឲ្យគេភ័យខ្លាចបំផុតនោះគឺនាងមិនមែនឈរនៅលើដីទេគឺនាងកំពុងអណ្ដែតពីលើដីបន្តិចស្រីពើយឺតលើកដៃដែលពោពេញដោយឈាមចង្អុលត្រឡប់ទៅទីដៃផ្ទះវិញមាត់របស់នាងដែលមើលមិនឃើញបានបញ្ចេញសំឡេងស្អុកថាឯងទុកវាចោលឯងទុកមិត្តឯងឲ្យស្លាប់សុវណ្ណស្រែកឡើងទាំងអន្ទះអន្តែងថាខ្ញុំសុំទោសខ្ញុំមិនចង់ទេខ្ញុំទ្រឹតែរស់គេព្យាយាមរត់គេចចេញពីនាងប៉ុន្តែមិនថាគេរត់ទៅទិសណាក៏រូបរាងរបស់ស្រីពើនៅតែលេចឡើងនៅពីមុខគេជានិច្ចហាក់ដូចជាផ្លូវខ្លងព្រៃនេះគឺជាវងរង្វង់ដែលគ្មានទីបញ្ចប់ក្នុងខណៈដែលក្តីសង្ឃឹមរបស់គេចិត្តរលត់ទៅហើយនោះបន្លឺភ្លើងហ្វាថយន្តដ៏ភ្លឺច្បាស់មួយបានជះកាត់អបមកចំមុខរបស់គេសំឡេងស៊ីផ្លេឡានរុនឡើងយ៉ាងខ្លាំងងៅសុវណ្ណស្ទុះទៅរកបន្លឺនោះទាំងមិនគិតជីវិតវាគឺជាឡានប៉ូលីសល្បាតដែលកំពុងធ្វើដំណើរឆ្លងកាត់ផ្លូវជាតិដែលនៅជាប់នឹងចាយភ្លេគេបានដួលសន្លប់នៅចំពោះមន្ត្រីប៉ូលីសទាំងពីរនាក់ដោយបន្សល់ទុកនៅពាក្យចុងក្រោយថាជួយវិបុលផងបង្អួតនោះនៅពេលដែលប៉ូលីសនាំគ្នាយកពន្លឺពីលចេះចូលទៅក្នុងព្រៃដើម្បីស្វែងរកផ្ទះដែលសុវណ្ណបានរៀបរាប់ពួកគេបានរកឃើញតែសំណល់ផ្ទះឈើដែលបាក់បែកហើយចេះខ្ទេចតាំងពីច្រើនឆ្នាំមុនប៉ុណ្ណោះគ្មានសញ្ញានៃជីវិតមនុស្សគ្មានវិបុលហើយក៏គ្មានបង្អួតឈើដែលនៅល្អស្អាតដូចអ្វីដែលសុវណ្ណបានឃើញដែរ
អ្វីដែលពួកគេបានរកឃើញមានតែក្រុងជើងមនុស្សម្នាក់ដែលត្រូវបានគឹបនៃក្រុងកំណរឈើចាស់ៗក្បែរបង្អួចដែលបាក់បែកនោះ3ខែក្រោយមកសុវណ្ណបានព្យាយាមរកនៅជីវិតធម្មតាឡើងវិញប៉ុន្តែភាពភ័យខ្លាចនៅតែមិនទាន់ទៅណាឆ្ងាយពីគេឡើយគេបានផ្លាស់ទៅរស់នៅក្នុងខុនដូទំនើបមួយកណ្ដាលក្រុងភ្នំពេញដែលមានសុវត្ថិភាពបំផុតយប់មួយខណៈដែលគេកំពុងអង្គុយអានសៀវភៅដើម្បីបំភ្លេចរឿងរ៉ាវអតីតកាលស្រាប់តែមានខ្យល់ត្រជាក់ស្រៀបមួយបោះមកប៉ះចំកញ្ចឹងករ៉ោះគេសុវណ្ណព្រឺសម្បូរខ្ញាក់គេដឹងច្បាស់តែគេបានបិទម៉ាស៊ីនត្រជាក់ហើយបង្អួចគ្រប់កន្លែងអស់ហើយយឺតគេបានងាកក្បាលទៅមើលបង្អួចកញ្ចក់នៅពីក្រោយខ្នងសំឡេងងឺតក៏លឺឡើងយ៉ាងតិចបង្អួចកញ្ចក់ដែលចាក់សាវយ៉ាងណែនបានរបើកចំហចេញដោយខ្លួនឯងបន្តហាក់ដូចជាមានដៃដែលមើលមិនឃើញមកទាញវាចេញនៅលើកញ្ចក់បង្អួចនោះមានស្នាមប្រឡាក់ឈាមជារូបរាងដៃមនុស្សហើយពាក្យមួយឃ្លាដែលសរសេរថាដល់វេនឯងហើយសុវណ្ណបើកភ្នែកធំទាំងរន្ធត់ខណៈដែលសម្រោខ្មៅស្អាតរបស់ស្រីពើចាប់ផ្ដើមលេចចេញមកពីក្នុងភាពងងឹតនៃបង្អួចដែលបើកចោលនោះរួចលូកដៃមកចាប់ករបស់គេសំឡេងសម្រែករបស់សុវណ្ណត្រូវបានលេបត្របាក់ចូលទៅក្នុងភាពស្ងប់ស្ងាត់នៃរាត្រីខណៈដែលបង្អួចនោះបានបិទជិតវិញយ៉ាងខ្លាំងផាំងជាការបញ្ចប់នៃអាតកម្មនៃវិញ្ញាណដែលមិនអាចទៅចាប់ជាតិបាន